ណាត់គ្នាមកធ្វើខ្លួន ថ្ងៃនេះគឺបែងបែងសប្បាយចិត្តខុសធម្មតាអពូមីងចាគេបានមើលប្លង់ផ្ទះគេគេរំកឆាក់កឆេងគេអោបប៉ាគេផងហើយសំខាន់ណាស់គេណាត់កូនកូនបង្កែវមកធ្វើខ្លួនទៀតនេះចាគឺថាថ្ងៃហ្នឹងគឺថ្ងៃដែលគេដេតគ្នាហើយស្រីមាសស្រីពេជ្រហ្នឹងគឺគេទិញតែមាសមាសមាសរហូតសំខាន់បែងបែងចេះចំណាំអពូមីងអត់ដឹងចំណាំកន្លែងណាពេលខ្លះខ្ញុំមើលពីរអ្នកហ្នឹងមើលច្រឡំគ្នាអេសំខាន់ណាស់ឆ្លៀតចាក់ក្បាច់ Michael Jackson ឲ្យគេមើលផ្អើលហាងទៀត ឆ្ងាញ់ត្រង់កវិញកវត្តដៃជើងអាលាស់ចកេះអីដល់កអីកូនខ្ញុំហើយអនាគតបើអញ្ចឹងអញ្ចឹងអីដឹងរ៉ូស៊ីឬក៏ចូល K-pop ទេនេះណាបែងបែងអូយសម្រាប់ពីការងារយូរយូរបានជុំកូនម្ដងចាវែកផ្លូវមករកក្តីសុខនិយាយពីថាអស់តោះហើយទាំងម៉ែទាំងកូនធ្វើខ្លួនសោះដៃគ្នាលក្ខណៈថាញ៉ាំ collagen បិទម៉ាស់ធ្វើកញ្ចក់អីចឹងណាហើយ collagen ហ្នឹងក៏អញ្ចឹងទៀតដល់ថ្នាក់អ្នកនរគ្នាខ្ញុំដោះកញ្ចក់លឿនពេកខ្ញុំដល់ថ្នាក់លួចសួរជាងកញ្ចក់គេរាប់ខែតម្រាំតែដោះកញ្ចក់ពាក់កណ្ដាលថ្នាំងដៃបើខ្ញុំវិញមិនមែនចាប់ពី3ថ្ងៃគឺចាប់ផ្ដើមលូតហ្មងកញ្ចក់ហើយដល់ពេលអញ្ចឹងណាទៅជាខ្ជិលកាត់វិញរឿងកញ្ចក់ដោះវែងសក់ដោះវែងហ្នឹងខ្ញុំនិយាយប្រាប់ទាំងអស់គ្នាតាមត្រង់រឿងកូនកូនបង្កែវខ្ញុំស្ញោជាងគេគឺរឿងសក់ក្បាលហ្នឹងហ្មងនិយាយពីថាទោះបីត្រូវទឹកជោកមិនក៏ដោយយើងលេងសក់វាមិនក៏ដោយក៏សក់វាអត់ជពាក់ណាមើលទៅតែកថាអញ្ចឹងឯងប៉ុន្តែអត់ជពាក់សោះហ្មងហើយឡើងតុនអូនប្រុសខ្ញុំឲ្យតែឃើញកូនកូនហ្នឹងចូលចិត្តលេងជាមួយណាអត់ដឹងជាមិនដល់ថ្នាក់ដេញចាប់ថើបគេរហូតបែងបែងសង្ស័យតែចំណងចំណូលចិត្តស្រីម៉ៅម៉ៅទេសង្ស័យណាចៅយល់ពីថាដេញបញ្ចុកគេហុចអីឲ្យគេញ៉ាំមើលសັບគ្រប់បែបយ៉ាងកូនយាយចាំតែគ្រូសាខ្ញុំគ្រូសាបង្កែវថ្ងៃហ្នឹងគឺថាកោសាឡនគេសាហាវនេះមើលសកម្មភាពជាក់ស្ដែងអំពូមីងចាកុំឲ្យខ្ញុំចេះតែថារឿងកូនខ្ញុំមួយខ្ញុំមិនដឹងជាមិនតែអំពូមីងខ្ញុំនិយាយតាមត្រង់ហ្មងណាបែងបែងណាក៏ដូចពេញចិត្តកូននឹងតម្ងហើយមិនដឹងថាកូននឹងវាដូចតុក្កតាឬក៏វាអាម៉េចកូនភ្លោះពីរនាក់ហ្នឹងឲ្យតែថាឃើញកូននឹងអត់បានទេខ្ញុំចំណាំមើលចរកូនខ្ញុំពីរបីដងហើយអំពូមិញអាពេលជួបកូនភ្លោះហ្នឹងយកវាថាទៅតាមគេតាមអោបតាមរឹតតាមថើបគេយីហើយមានអីក៏ដោយអំពូមិញចាំមានមួយម៉ាត់មួយកក៏បេះបោចដែរតែឲ្យគេនេះដូចខ្ញុំនេះអញ្ចឹងសុខចិត្តអត់ស៊ីខ្លួនឯងហុចឲ្យគេណាហើយសកម្មភាពហ្នឹងគឺតកងឡានចាប់បានហួសចិត្តហើយត្រឡប់មកហើយវិញអូនគេក៏គេមកមើលម៉ាក់ហើយមកលេងជាមួយពួកក្មេងៗកូនភ្លោះហ្នឹងដែរចាគឺថាមួយម៉ានមកមុនគេមកដែរដោយសារចង់ឃើញកូនភ្លោះពីរនាក់ហ្នឹងចាតែខ្ជូតប៉ុណ្ណានេះចាដល់វគ្គគេចាប់ផ្ដើមធ្វើខ្លួនណាអង្គពូមីងដំបូងហ្នឹងថាមកធ្វើវីដេអូជុំគ្នាទាំងអស់ទាំង Kenzo អីឲ្យលាបពណ៌សក់អញ្ចឹងណាបងប្អូនប៉ុន្តែធៀបពិតមានណាដល់ពេលមានឡានឆ្កែខំទៅគឺ Kenzo នៅមើលប្អូនចាគ្រាន់តែសក់ហ្នឹងគាត់សាប៊ូឡើងចង់អស់កន្លះដបអង្គពូមីងហើយសក់នេះគឺថាសាប៊ូមុំមុំដាក់មិនជោគទេដោយសារឲ្យសក់នេះគឺក្រាស់ខ្មឹកហ្មងហើយតមានអ្នកនៅចាំថែនៅចាំលួងចាបើមិនចឹងទេយកអីមកបញ្ចុកអញ្ចឹងហើយបាននៅស្ងៀមមិនអញ្ចឹងទេគឺថាស្រីមាសស្រីពេជ្រយើងគឺថាស្រីយំមាត់ឡាប់ឡាប់ឥឡូវហើយសក់កប៉ាងប៉ាងនេះចាដល់វគ្គកៃលីម្ដងកៃលីក៏គេចង់កក់សក់ដែរប៉ុន្តែកៃលីរៀងធំជាងគេអញ្ចឹងក៏ឲ្យកក់សាប៊ូមីហើយដល់ពេលពីរអ្នកភ្លោះនេះហើយនឹងបែងបែងគឺកក់សាប៊ូផាផាយាយចាំទៅគេមានតាមលំដាប់តាមលេខរៀងអញ្ចឹងណាហើយបែងបែងគឺទៀមទីឲ្យកក់ម្នាក់អត់ម្នាក់អត់បានទេគឺត្រូវកក់ទាំងពីរនាក់ហើយសំខាន់ណាគេកក់សក់ហើយក៏នៅតាមញ៉ាយញ៉ងគេដែរនេះហើយអ្នកខ្លះថាមើល page បែងបែងអត់ឃើញអង្គពូមិញ page បែងបែងគឺជាប់ suspend recommend មួយរយៈហ្នឹងគឺថា Facebook គឺចាប់កន្លែងហ្នឹងហ្មងអញ្ចឹងហើយអ្នកដែលគាត់មើលឃើញពីច្រើនគឺជា fan បែងបែងចាស់ការវីដេអូរបស់បែងបែងគឺអត់ alert ទេអ្នកទាំងគ្នាតទាំងគ្នាចូលទៅមើល page បែងបែងហ្មងអញ្ចឹងណាមិនឃើញរាល់សកម្មភាពការ post feedback ក៏ដូចវីដេអូបែងបែងចាអញ្ចឹងអង្គពូមីងអធិស្ឋាននៅពេលដែលវីដេអូអូនអត់ alert ដល់អង្គពូមីងអញ្ចឹងណាអង្គពូមីងតែចំពោះពាក់កណ្ដាលខែមួយម៉ាត់នឹងចែកឡានផាផាមួយគ្រឿងដែរអញ្ចឹងហើយអ្នកដែលជា fan របស់ផាផាគឺត្រៀមខ្លួនចាហើយនេះសក់គេនៅពេលដែលកក់សាប៊ូហើយចាហើយកូនខ្ញុំនេះចាឃើញគេកក់សក់ហើយនឹងក៏ថានៅឆ្លៀតលួចមើលគេពីចង្ងាយទៀតកូនខ្ញុំហើយបន្ទាប់ពីស្រីមីហើយស្រីពេជ្រគឺចូលកក់ម្ដងនិយាយចាំទៅគឺម្នាក់ស្រីតាកាន់ម្នាក់បង្កែវកាន់សាប៊ូនេះគឺសម្រាប់កៃលីព្រោះថាកៃលីគេធំហើយចំពោះសាប៊ូមីទាំងអស់គ្នាចាប់ពី3ឆ្នាំឡើងលើ5ឆ្នាំឡើងលើអីហ្នឹងគឺថាប្រើប្រាស់បានណាហើយចំពោះកៃលីគឺជាក្មេងស្រីដែលចូលចិត្តធ្វើខ្លួនខ្លាំងណាស់ទាំងអស់គ្នាលូទៅថាកក់សក់យល់ថាតុបតែងខ្លួនក្រងសក់អីហ្នឹងគាត់ថាចូលចិត្តហ្មងអាញឹមឡើងប្រព្រាយយ៉ាប៉ុន្តែតែធ្វើទាស់ចិត្តបន្តិចគឺថាកញើមុខឲ្យសពោតបានទេចាប្រែប្រួល360ដឺក្រេអារម្មណ៍គេនេះអូយដល់វគ្គលួងសក់និយាយថាផ្អើលសាឡន ថតឲ្យឃើញបែបថតពីនោះមកលោកអឺថតចឹងមកអត់គ្នាមកមកមកតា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  ចាដល់ពេលសលេងស្រីពេជ្រយើងលួនពេកបែងបែងចេះធុញដែរតើមើលមុខហើយបងគ្នាឃើញហ៎មានអារម្មណ៍ថាសែនរបស់កូនកូនទាំងអស់ហ្នឹងណាអ្នកទាំងអស់គ្នាចានៅពេលដែលកក់អាសក់វាសពាប់ទៅគឺឃើញមិនបន្តិចទេតែដល់ពេលដែលទុកឲ្យស្ងួតទៅគឺច្មាំងម៉ាងអញ្ចឹងហ្មងនេះបងគ្នាមើលតែពេលបតុនទៅឃើញបន្តិចមួយទេអូបើថាពេលស្ងួតវិញចាគឺថាកាន់មកផាសដៃមានណាជាងសាឡននិយាយថាកក់សក់ឲ្យកូនកូនមួយកៅហ្នឹងគឺជាប័ណ្ណពិសោធន៍ថ្មីហ្មងថ្ងៃនោះនិយាយពីសំណាងដែរហ្នឹងណាបងគ្នារសាសូវមានមនុស្សហ៎ចាបើថាមានមនុស្សវិញដឹងខ្លាចចិត្តគេប៉ុណ្ណាទេលោកឲ្យលោកប្រហែលជាត្រូវរកពេលវេលានៅចិត្តក្មេងៗហ្នឹងឲ្យបាន ច្រើនហើយពីព្រោះបែងបែងឲ្យតែថានៅចិត្តកូនកូនអស់ហ្នឹងណាគូថាអូគេសុបាយចិត្តគេអារម្មណ៍ល្អកូនខ្ញុំចូលចិត្តណាអូនិយាយមែនដូចថាមិត្តភក្តិមកពីនេះដល់អាយហើយបើថាកូនកូនភ្លោះនោះវិញដូចសង្សារគេពីអតីតជាតិនិយាយពីថាតាមខ្វៀលគេហ្មងហើយចានេះមើលលទ្ធផលជាក់ស្ដែងចាអូយកៃលីនិយាយមែនសក់កូនកូនទាំងអស់ហ្នឹងគឺចម្លែកត្រង់ថារួញឡើងកញ្ញងប៉ុន្តែស្ទាបទៅគឺតុនដូចសលីចឹងហើយមើលជាក់ស្ដែងអំពុំមិញចាអត់មានណាប្រាក់មានណាជួលទេគឺថាទៅឯងចឹងហ្មងបែងបែដល់ពេលដងចឹងពេកទៅដូចខ្ញុំដូចចង់ភ័យខ្លួនអូយនេះស្អិតជាងកាវទៀតលោកអើយលោកបើថាមិនចាប់យកមកធ្វើខ្លួនយកមកកឹបគៀបអីទេគឺថាបែងបែងដើរក្បែរតកូនកូនហើយដល់វគ្គនេះចាដល់វគ្គលេងម៉ូតសក់ឲ្យអំពុំមិញនិយាយចំទៅបែងបែងអត់ដែរធ្វើម៉ូតសក់អញ្ចឹងទេណាដល់ពេលធ្វើអញ្ចឹងមានអីមើលទៅឡើងការ៉េហ្មងអាកូនចាមិនដើមពូមេងចាជួយឲ្យយោបល់ម្នាក់មួយមើលអស់តោះហើយលោកអើយលោកអូយអត់និយាយលេងសើចទេអំពូមិញហើយបែងបែងគឺថាសង្ហាណាដាក់មួយឈុតនេះទៅហើយខ្ញុំអង្គុយមើលមុខកូនហើយសម័យថាអេបើកូនអញនៅតែខូចដូចនៅទូចអញ្ចឹងវីវហើយចាដល់ពេលធំឡើងលេងមានណាដើរទៅចាប់កូនគេថើបអញ្ចឹងវាមិនស្បៃរបស់ម៉ែឪខាងស្រីអូយអត់កើតទេអំពូមិញចាឃើញកូនអញ្ចឹងមិនសប្បាយចិត្តទេណាឃើញកូនអញ្ចឹងដេកភ័យវិញទេណាចាគឺថាភ្នែកស្រឡឹងគេអត់ដាក់ឯណាអើយមិនណយទេណារៀងនេះចាធំឡើងត្រូវធ្វើជាសុភាពបរោះណាកូនឲ្យដូចប៉ាប៉ាអញ្ចឹងណាអត់មានអាងឆោមឲ្យតែធ្វើយើងដាក់កូនស្រីគេទេណាបែងបែងមុនតចេលណាទាំងអស់គ្នាខ្ញុំសូមប្រាប់វិធីសាស្ត្រមួយទាំងអស់គ្នាលាបអុកប្រាក់តែចូលអ្នកទាំងអស់គ្នា re-apply ឲ្យបាន2ទៅ3ដងធម្មតានៅពេលដែលយើងតចេលយើងមិនមែនលូកតែម្ដងហើយទេទាំងអស់គ្នាវាមាន step របស់វាគេលាបទឹកអាឡងហើយបន្ទាប់មកគេលាបពណ៌ពណ៌គេលាប2 3ជាន់អញ្ចឹងមានន័យថាគេអាំងហើយណាក៏4 5ដងដែរថាដៃមកថាជើងឯងទាំងអស់គ្នាត្រូវតែ re-apply ពីព្រោះអាហ្នឹងក៏ជាកម្ដៅដែលធ្វើឲ្យប៉ះពាល់ស្បែកយើងដែរនេះនិយាយអស់ទៅហើយបើសម្រាប់ខ្ញុំឥឡូវរៀងផ្អាកតកញ្ចក់ដោយសារមូលហេតុអីបើកញ្ចក់វាដុះវែងម៉ងម៉ងហើយដឹងតែតធ្វើអីពីមុនណាទាំងអស់គ្នាទោះបីជាកញ្ចក់ខ្ញុំដុះមិនក៏ដោយប៉ុន្តែអត់មានដុះចេញមករឹងកជ្រឹះអញ្ចឹងទេបីជាពេលខ្លះខ្ញុំលាបជែលក៏ដោយក៏ខ្ញុំត្រូវតកញ្ចក់មកតង់ទៀតដែរប៉ុន្តែឥឡូវវិញមែនចាគឺថាកញ្ចក់ដុះកាត់អញ្ចឹងតាន់ហើយសំខាន់ដុះមកគឺរឹងកជ្រឹះនេះឲ្យតតថែមទៅអីទៀតចេញមកកញ្ចក់ខ្ញុំមកទាំងអស់គ្នាគឺចេញមកធម្មជាតិស្អាតហើយគេកាត់តម្រឹមមកដូចកញ្ចក់តអញ្ចឹងហើយរឹងកជ្រឹះអត់មានចេញមកលក្ខណៈស្រួយស្រួយតុនតុនហើយដល់ពេលវាឆាប់លហែកណាអូយខ្ញុំថា collagen នោះខ្ញុំឲ្យលេខមួយរឿងបដោះសក់បដោះកញ្ចក់ហើយធ្វើឲ្យស្បែកយើងភ្លឺថ្លាឆ្លោះពីខាងក្នុងហើយសំខាន់អត់ងាយមានបញ្ហាឡើងមុនទៀតអ្នកនរគ្នាត្រូវចាំនៅពេលដែលយើងមាន supplement ដែលជំនួយចេញពីខាងក្នុងគឺវាជួយយើងបានច្រើនខ្លាំងណាស់តែថានៅពេលខ្លះដែលទាំងអស់គ្នាអូខ្ជិលនៅក្នុងការលាប skin care ក៏ស្បែកអ្នកទាំងអស់គ្នានៅតែមានធម៌ពលឲ្យគេមើលមកមានអារម្មណ៍ថាយើងជាមនុស្សម្នាក់ដែលមានសុខភាពល្អពីខាងក្នុងហើយសាច់ឈាមយើងគឺថាថ្លាម៉ត់បែបធម្មជាតិហើយញ៉ាំទាំងគ្រួសារហ្មងហើយពាក់ព័ន្ធជាមួយនឹងរឿងសក់វិញមិនមែនទាំងអស់គ្នាដល់ថ្នាក់គេថាខ្ញុំតសក់អត់ទទួលស្គាល់នៅពេលដែលយើងប្រើប្រាស់សាប៊ូកក់សក់សក់យើងទន់អាលោះអាឡងហ្នឹងមែនអត់ប៉ុន្តែអាតសៃសក់យើងអារឹសសក់យើងដែលតម្រូវឲ្យមានការជំរុញនៅក្នុងការដុះចេញពីខាងក្នុងទាំងអស់គ្នារឿងដុះសក់នេះគឺដុះសាហាវខ្ញុំដាក់អីក៏ដាក់ដែរប្រើសាប៊ូត្រូវហើយសំខាន់ supplement ត្រូវមនុស្សយើងរឿងសក់ហ្នឹងក៏សំខាន់ខ្លាំងណាស់ដែររឿងទំនុកចិត្តត្រូវតែមានគ្រប់ទីកន្លែងនិយាយចាំអាវ៉ាន់ដែលខ្ញុំផលិតឥឡូវមិនថាបោះកូនខ្ញុំឬក៏បោះខ្ញុំផ្ទាល់ទេគឺខ្ញុំសម្រិតសម្រាំងខ្លាំងហ្មងវាចូលលក្ខណៈមួយថាលុយលេងសំខាន់ណាសំខាន់គឺយក credit អត់ត្រឹមបាយ3ពេលខ្ញុំហ៊ាននិយាយថាតើអស់គ្នាខ្ញុំចាយមួយជាតិនឹងក៏ខ្ញុំចាយអត់អស់ដែរព្រោះថាខ្ញុំរកមកដល់ពេលនេះខ្ញុំរករាប់ឆ្នាំហើយអញ្ចឹងហើយវាគ្រប់គ្រាន់ហើយសម្រាប់ការរស់នៅរបស់ខ្ញុំប្រចាំថ្ងៃហ្នឹងហាអាវ៉ាន់របស់មីសមួយមួយឬក៏ផាផា brand Aston ក៏ដោយទាំងអស់គ្នាបើកចិត្តក្នុងការប្រើប្រាស់ចុះហ៊ាននិយាយថាក្រុមហ៊ុនមួយនេះអត់លក់មុខប្រទេសទេ បាទតែក្លិនក្លិនអីទៀតទៅក្លិនអី ក្លិនកា ឈ្ងុយ ឈ្ងុយហាហ្មងកូនងាយខៅខ្ញុំគាត់ទៅកូនងាយ សំបីតែទឹកអប់ក្មេងដែលខ្ញុំទៅតែចេញលក់នេះក៏ជារបបកំហើញថ្មីសម្រាប់ទារកហើយនិងក្មេងៗដូចគ្នា។